ក្រសួងហាផ្ទៃបានបើកភ្លើងបៃតងអនុញ្ញាតឲ្យដំណាងគណៈបកភ្លើងទៀនចូលជួបពិភាក្សាតាមសំណើរបស់ខ្លួននាពេលកន្លងមកនេះតំណាងអ្នកដឹកនាំគណៈបកភ្លើងទៀនមុននេះបានស្នើរកការជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអភិសន្តិបណ្ឌិតសសុខាពាក់ព័ន្ធនឹងករណីលិខិតបញ្ជាការចុះបញ្ជីគណៈបកនយោបាយដោយសារតែគណៈបកនេះបានធ្វើបាត់លិខិតច្បាប់ដើម ការបាត់លិខិតច្បាប់ដើមនោះហើយបាននាំឲ្យគណៈបកប្រឆាំងនេះមិនអាចចូលរួមក្នុងការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតសកលនិកាយកក្តាឆ្នាំ2023បានឡើយយោងតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈបកភ្លើងទៀននឹងមិនអាចមានសិទ្ធិចូលរួមនៅក្នុងការបោះឆ្នោតទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនាពេលអនាគតបានឡើយប្រសិនបើគណៈបកនេះមិនមានឯកសារដើម បញ្ជាការចុះបញ្ជីនៅក្រសួងហាផ្ទៃនោះទេយោងតាមលិខិតមួយរបស់ក្រសួងហាផ្ទៃនៅក្នុងថ្ងៃទី15ខែកញ្ញាទៅកាន់ប្រធានស្ដីទីគណៈបកភ្លើងទៀនលោកសុកហាចក្រសួងមហាផ្ទៃបានសរសេរថាគេនឹងអនុញ្ញាតឲ្យដំណាងគណៈបកភ្លើងទៀនចំនួន5រូបចូលជួបពិភាក្សាជាមួយដំណាងក្រសួងហាផ្ទៃនៅថ្ងៃប្រហស្សទី21ខែកញ្ញាឆ្នាំ2023 ការជួបនេះនឹងធ្វើឡើងនាវេលាម៉ោង9ព្រឹកនៅអគារទីស្តីការក្រសួងហាផ្ទៃក្នុងសាលប្រជុំឈ្មោះខេត្តស្ទឹងត្រែង